ស្តីនិងសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូទាំងអស់ថ្ងៃនេះយើងនឹងសិក្សាមេរៀនទី2ស្តីអំពីការបង្កើនការប្រើប្រាស់ព័ត៌មានតាមរយៈបច្ចេកវិទ្យាទំនាក់ទំនងនិងព័ត៌មានវត្ថុបំណងក្នុងមេរៀនទី2ចំណុចទី1តើអ្វីជាគេហទំព័រឬ website ចំណុចទី2តើអ្វីជា Google ចំណុចទី3តើអ្វីជា mobile app ចំណុចទី4តើអ្វីជា YouTubeចំណុចទី1តើអ្វីជាគេហទំព័រគេហទំព័រជាកន្លែងស្វែងរកនិងផ្ដល់ព័ត៌មានយើងត្រូវដឹងអំពីអាសយដ្ឋានដែលផ្ដើមនឹងពាក្យ W 3ដងដូចជា www.facebook.com យើងត្រូវប្រើប្រាស់កម្មវិធីបើគេហទំព័រឬ web browser ដូចជា Firefox Chrome Opera Internet Explorer ជាដើមយើងត្រូវមានអ៊ីនធឺណិតដើម្បីប្រើប្រាស់គេហទំព័រហើយយើងអាចប្រើនៅលើកុំព្យូទ័រទូរស័ព្ទដៃ tablet ជាដើមគេហទំព័រអាចមានលក្ខណៈសម្បូរបែបទៅតាមស្ថាប័ននានាដូចជាក្រុមហ៊ុនអង្គការស្ថាប័នអប់រំជាដើមចំណុចទី1បន្តនេះជារូបភាពគេហទំព័រមួយចំនួនដូចជា Facebook គឺជាគេហទំព័រផ្ដល់ព័ត៌មានបណ្ដាញសង្គមសប្បាយជាគេហទំព័រផ្ដល់ព័ត៌មានបច្ចេកវិទ្យានិងកំសាន្តដើម7គឺជាគេហទំព័រផ្ដល់ព័ត៌មានទូទៅចំណុចទី2តើអ្វីជា Google Google ជាគេហទំព័រស្វែងរកព័ត៌មានធំជាងគេនៅក្នុងពិភពលោកជំហានសម្រាប់ស្វែងរកព័ត៌មានពី Google ចំណុចទី1តើអ្វីដែលអ្នកត្រូវការតើអ្នកត្រូវការឯកសាររូបភាពសំឡេងឬវីដេអូចំណុចទី2តើអ្នកត្រូវស្វែងរកព័ត៌មានតាមវិធីណាដើម្បីស្វែងរកព័ត៌មានអ្នកត្រូវដឹងអំពីពាក្យគន្លឹះនិងប្រភេទព័ត៌មានដែលអ្នកចង់បានចំណុចទី3តើអ្នកត្រូវវាយតម្លៃព័ត៌មានទាំងអស់នោះតាមរបៀបណាដើម្បីវាយតម្លៃព័ត៌មានទាំងអស់នោះអ្នកត្រូវពឹងផ្អែកទៅលើកត្តា3កត្តាទី1សមត្ថកិច្ចសមត្ថកិច្ចសំដៅទៅលើភាពត្រឹមត្រូវនៃអ្នកបង្កើតគេហទំព័រនិងអ្នកកាន់ព័ត៌មានកត្តាទី2គោលបំណងគោលបំណងសំដៅទៅលើភាពត្រូវគ្នានៃព័ត៌មានដែលអ្នកចង់បានកត្តាទី3បច្ចុប្បន្នភាពបច្ចុប្បន្នភាពសំដៅទៅលើភាពត្រឹមត្រូវនិងចុងក្រោយនៃព័ត៌មានដែលអាចប្រើប្រាស់បានចំណុចទី4តើអ្នកប្រើប្រាស់ព័ត៌មានតាមរបៀបណារាល់ព័ត៌មានដែលអ្នកទទួលបានពីគេហទំព័រនិងប្រភពនានាតម្រូវឲ្យអ្នកគោរពកម្មសិទ្ធិបញ្ញានិងផ្ដល់នៅប្រភពច្បាស់លាស់រាល់ពេលអ្នកប្រើប្រាស់ព័ត៌មានទាំងអស់នោះចំណុចទី2បន្តនេះជារូបភាពនៃគេហទំព័រ Google ដែលមានអាសយដ្ឋាន www.google.com ចំណុចទី3តើអ្វីជា Mobile App Mobile App គឺជាកម្មវិធីដែលដំណើរការនៅលើទូរស័ព្ទដៃហើយពឹងផ្អែកទៅលើប្រព័ន្ធដំណើរការ Android, iOS និង Windows Phone ជាដើម Mobile App មានដូចជា Facebook, YouTube, Line, Viber,Gmail និង game នានាដើម្បីដំឡើងកម្មវិធីតម្រូវឲ្យអ្នកចូលទៅកាន់កម្មវិធី Google Play សម្រាប់ Android Phone ចូលទៅកាន់ App Store សម្រាប់ iOS Phone ឬចូលទៅកាន់ Windows Phone Store សម្រាប់ Windows Phone លោកអ្នកអាចប្រើប្រាស់កម្មវិធីទាំងអស់នោះនៅលើទូរស័ព្ទដៃ Smartphone និង Tablet តាមរយៈ Wi-Fi និង Mobile SIM Card 3G ឬ 4G ចំណុចទី3បន្តនេះគឺជារូបភាពនៃកម្មវិធី Google Play និងកម្មវិធី App Store ចំណុចទី4តើអ្វីជា YouTube YouTube គឺជាគេហទំព័រដែលធំជាងគេនៅក្នុងពិភពលោកដែលប្រើប្រាស់សម្រាប់ទស្សនាវីដេអូលោកអ្នកអាចប្រើប្រាស់គេហទំព័រ YouTube នៅលើកុំព្យូទ័រទូរស័ព្ទដៃនិង Tablet ដែលដំណើរការលើប្រព័ន្ធ Android, iOS និង Windows Phone ជាដើមចំណុចទី4បន្តខាងលើជា logo របស់ YouTube និងគេហទំព័ររបស់ YouTube នៅលើកុំព្យូទ័រនិង Smartphone ចំណុចចុងក្រោយសំណួរមេរៀនសូមលោកគ្រូអ្នកគ្រូឆ្លើយសំណួរខាងក្រោមសំណួរទី1សូមសង្ខេបចំណុចសំខាន់ដែលលោកគ្រូអ្នកគ្រូបានរៀននៅក្នុងមេរៀននេះសំណួរទី2តើយើងត្រូវការអ្វីជាសំខាន់ដើម្បីបើកគេហទំព័រមួយបានសំណួរទី3តើយើងអាចដំឡើងកម្មវិធីទូរស័ព្ទដៃតាមរបៀបណាសូមអរគុណ